ចាស់ទៅស្រីចិនជាទីមេត្រីនៅទីបំផុតទៅស៊ុយអែតបានឆ្លងកាត់ឧបសគ្គចុងក្រោយរបស់ខ្លួនໃນក្នុងការចូលជាសមាជិករបស់អង្គការ NATO ហើយនៅក្រោយពេលដែលប្រទេសហុងគ្រីដែលជាប្រទេសចុងក្រោយចំតោះទៅនឹងសមាជិកភាពរបស់ស៊ុយអែតបានយល់ព្រមអនុម័តសំណើសុំចូលជាសមាជិករបស់ស៊ុយអែតក្នុងសមាជិកភាពនៃអង្គការ NATO នេះបើតាមការគឹមស្័យពីទីភ្នាក់ងារ SAPPERDAMEN រ៉យតើ សហភាពរបស់ប្រទេសហុងគ្រីបានអនុម័តលើសំណើរបស់សូវ័យឯតដើម្បីក្លាយជាសមាជិកអង្គការ NATO កាលពីថ្ងៃច័ន្ទសប្តាហ៍នេះដែលជាការជំនះឧបសគ្គចុងក្រោយនឹងបាក់ផ្លូវឲ្យប្រទេសក្នុងដំបន់អាតឡង់ទិកខាងជើងមួយនេះឈានជើងចាក់ចែងពីកលការអបជាក្រិតកិតចាប់តាំងពីសម័យសង្គ្រាមលោកលើកទី2និងសម័យសង្គ្រាមត្រជាក់នេះបើយោងតាមការចិញ្ចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី27ខែកុម្ភៈឆ្នាំ2024ការអនុម័តពីសំណាក់ហុងគ្រីបានបញ្ចប់ការពន្យា ជាច្រើនខែលើកការផ្លាស់ប្តូរគោលនយោបាយសន្តិសុខរបស់សេចឯត្យឲ្យបានធ្វើឡើងក្រោយទស្សនកិច្ចរបស់លោកនាយរដ្ឋមន្ត្រីសេចឯត្យ of Kristensen នៃហងការីកាលពីសប្តាហ៍មុនដោយកំឡុងពេលនោះប្រទេសទាំងពីរក៏បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងអាវុធផងដែរលោក Kristensen បានប៉ះផ្សានិស្សិតសាព័ត៌មានយ៉ាងដូចនេះថាសេចឯត្យកំពុងចាត់ចែងពីអភិក្រិតភាពនិងការមិនចលប៉ះសម្បត្តិយុទ្ធាដែលបន្សល់តពី200ឆ្នាំមកហើយជាងកំពុងចូលរួមជាមួយ NATO ដើម្បីការពារនៅអវ័យដែលយើងមាន និងគ្រប់យ៉ាងដែលយើងជឿជាក់ថាកាន់តែប្រសើរក៏បញ្ជាក់ថាវត្តមានរបស់សុយអែតដែលມັນមានសង្គ្រាមតាំងពីឆ្នាំ1814នៅຝង្ឡុងផងនោះគឺជាការពង្រឹងខ្លួនដ៏សំខាន់បំផុតសម្រាប់ NATO ចាប់តាំងពីប្រមូលបានសមាជិកមកពីបែកអឺរ៉ុបខាងកើតក្រោយអតីតសហភាពសូវៀតរលំក al ពីឆ្នាំ1991ស្របពេលដែលការបង្កើនកិច្ចសហប្រតិបត្តិការរបស់សុយអែតជាមួយអង្គការ NATO ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបានរួមចំណែកដល់ប្រតិបត្តិការនៅកណ្ដាញ់នៃនីតិ ជ <Sess> ាអាហ្វហ្គានីស្ថានសមាជិកភាពនេះក៏ត្រូវបានកំណត់ឲ្យរៀបចំផែនការការកាពារគិ իտ ក៏ដូចជាកិច្ចសហប្រតិបត្តិការនៅឯបែកខាងជើងរបស់សន្តិពលនិម្មិត